រយនៅក្នុងកាហ្វេស្ត្រីម្នាក់កំពុងហូបអាហារពេលព្រឹកនៅឯភោជនីយដ្ឋានដ៏ល្អមួយមួយរំពេចនោះនាងក៏សង្កល់ឃើញថាមានសត្វរុយនៅក្នុងកាហ្វេរបស់នាងនាងបានខឹងនឹងឲ្យអ្នករត់តុកដូរកាហ្វេឲ្យនាងសាជាថ្មីពេលដែលគាត់យកកាហ្វេថ្មីហើយនាងក៏ស្រែកតើសេវាកម្មរបៀបម៉េចនៅក្នុងកន្លែងនេះអ្នកឯងបានយកកាហ្វេដដែលមកតើនាងអាចដឹងយ៉ាងដូចម្តេចប្រហែលជានាងតាមទៅមើលឬក៏យ៉ាងម៉េចតើអ្នកគិតយ៉ាងដូចម្តេចដែរចំឡើយនាងបានដាក់ស្ករនៅក្នុងកែវកាហ្វេរបស់នាងពេលនាងសាកហូបកាហ្វេជាថ្មីវាមានរសជាតិផ្អែមកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា